ដល់ថ្ងៃសងលុយហៀនេះពជាមួយថ្ងៃហើយមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀតមួយខែណាអូនឥឡូវសងឯថ្ងៃណាប្រកាសហ្នឹងហាការខ្ចីលុយហៀដូចស្រួលដល់ហើយទៅពេលមកទៀតដូចពិបាកដល់ហើយបើថាមិនមកទេហៀផុសចេញមកដល់ហើយហាអូយ និយាយតបែតបែចុយម៉ែតែគេមានគេសងហ៎មិនឯងមកទៀតដល់ផ្ទះចឹងនៅតបែតបែនេះហ្នឹងចង់មិនលើនេះចង់មិនហ៎ អីអូនពេលឯងទៅទៅខ្ចីលុយហៀក្មេងតូចសងទៅពេលហៀមកមកមកទៀតលុយធ្វើដូចខ្លាចឹងអូនចង់លេងមួយហៀលេងមួយណាលេងបើតែលេងមួយហៀឲ្យស្បៃអូនហេអាចពាក់លុយគេមិនសងអាធ្វើចរិតធ្វើអីណាអត់លុយអត់អីហ្នឹងហេអាពេលទៅខ្ចីលុយគេធ្វើដូចស្រួលម៉េចឥឡូវបិទរូបឲ្យខ្មាស់គេម្ដងចាំបាច់ដើរបិទពេញភូមិហ្មង បងឆា ហ៎ ខ្ញុំថ្ងៃហ្នឹងខ្ញុំចង់មកពឹងពាក់ឆាយរឿងមួយហ្នឹងណា បងបងបងពាក់រឿងអីបងពាក់រឿងអី ចង់ឆក់លុយ100សិន អេឆក់100ស្អីអូនបងមានលុយមកពីណាអូនណា អូយបងឆក់តែមួយថ្ងៃពីរថ្ងៃឲ្យវិញហើយ បងអត់មានលុយទេអូនឯងមើលមើលនេះថ្ងៃនេះបងចំកុំចង់រស់ផងនេះអាមួយថ្ងៃមួយថ្ងៃគិតតែពីទៅដោះគោអូនឯងគិតបងផងអាបងមានលុយមកណា អូយតើម៉ែអាណិតខ្ញុំតិចដូចជួយខ្ញុំចឹងម៉ែពងឈឺនៅផ្ទះ អូយបងអត់មានលុយទេអូនឯងអូមិនម៉េចអូនឯងទៅរកហៀទឿទៅហៀទឿណាអូស៊ីចង់ការលុយអូនណា អញ្ចឹង អឺ ហៀទឿហ្នឹងគាត់នៅម្ដុំណាវិញ នៅចង់ភូមិយើងហ្នឹងអូនឯងទៅរកគាត់ទៅគាត់អូយអូនឯងស្អាតស្អាតចឹងគាត់ដឹងតែឲ្យលុយអូនឯងហ្មងគាត់រកតែអ្នកស្អាតស្អាតទេបានគាត់ឲ្យលុយឲ្យខ្ចី ហើយគាត់ស្រួលដែរ គាត់ស្រួលទេអត់ដល់ឯងខ្ចីណាមួយថ្ងៃមួយថ្ងៃសមមួយថ្ងៃសមគាត់គាត់ស្រួលទេគាត់ឲ្យខ្ចីអីតើគាត់ចង់ភូមិទៅ អូចឹងអរគុណណាស់ណាបង អឺ ហើយមើលមីអូនមែន អាអូនពងញ៉ាំដោះគោហ្នឹងអូនអូនឯងមើលមើលអូនឯងបងអើយអូនឯងអូន ឥឡូវខ្ញុំទៅសិនណាអរគុណណាស់ណាបង ហ្នឹងហើយតើគាត់ទៅ ចា អីមកឆក់ខ្ចីលុយឯងសូត្រតែឯងហ្នឹងរាល់ថ្ងៃហ្នឹងកូនផងបាយទឹកផងអូយលេងជឿអារឿងខ្ចីស្អីគេមកផ្លេសមកផ្លេសហ្នឹងលេងជឿហើយអើយមិនអីកូនហ៎មិនទេមកមកកូនមកមកកូន អើយជីវិតអ្នកចងការលុយមិនស្រួលទេលោកអើយទៅទាគេម្ដងមកគេហូបប្តឹងឯងហៅអីអាមិនសងមកជុំឯងងុំបបួឯងកាត់កងឡើងខ្សោះខ្លួនអើយហើយដល់ថ្នាក់មកផ្ទះប្រពន្ធសួររកលុយដឹងលុយនៅណាលុយនៅណាមិនមើលអាឡៃតែកាត់កងកាត់កងអូយពិបាកណាស់អា ហៀហៀឯងហៀទឿអ្នកចង់ការលុយហ្នឹងមែន បាទខ្ញុំហៀទាតាមានអីអូន ចង់ខ្ចីលុយហៀហ្នឹងណា ហ៎ ចង់ខ្ចីលុយ អូខ្ចីលុយ ចា ខ្ចីម៉ានអូនខ្ចីម៉ាន ខ្ចី100 100អូនណែ ចា ប៉ុន្តែមុននឹងហៀឲ្យខ្ចីតលក្ខខណ្ឌមួយសិនហេ លក្ខខណ្ឌអីគេហៀ ថតរូបហេថតរូប អូយហៀខ្ញុំខ្ចីតែ100សោះខ្ញុំថតរូបថតអីទេ អាខ្ចីដល់100ក៏ដោយប៉ុន្តែហ៊ានដែរស្គាល់ណៃហ៎ អូយចាំស្អែកខ្ញុំសងទៅម៉ាត់ណាម៉ាត់ហ្នឹងឯងខ្ញុំអត់ដូចគេទេ អូនេះចង់ស្អែកចង់ល្ងាចនឹងក៏ដោយសងល្ងាចនឹងក៏ដោយប៉ុន្តែនៅតែថតរូបនឹងមិនកន្លែងយកអត់ចា អូយថតអីទេហៀ អី ខ្ញុំខ្ញុំតែខ្ញុំតែថាសងសងឯងខ្ញុំមិនចេះដូចគេទេស្រីស្អាតណាមិនដឹងឯងស្រីស្អាតនេះអត់ទេនិយាយម៉ាត់ណាម៉ាត់ហ្នឹងណា អូប៉ាស្អីស្អាតស្អាតស្អាតនឹងពិបាកទៀណាលោកអើយមិនមែនស្រួលទេតថតរូបមិនដែរថតអត់ អូយហៀអាណិតខ្ញុំមកម៉ែខ្ញុំឈឺនៅផ្ទះហ៎បានខ្ញុំមករកលុយហៀហ្នឹងណា អើយគាត់ថតមកពណ៌សអូនឥឡូវហៀមានកន្លែងច្រើនទៀតតែតែត្រូវទៅថតឥឡូវថតអត់ តើឥឡូវថតក៏ថតណា មកអីអញញ៉ាំមួយខ្ញិញចាអានេះអូនអានេះនេះណាគេទេមកទេមកដល់អតិជនអាភ្ញៀវ100យ៉ាងអូន ចាហៀ100 100ហៀ ហេ ស្អែក 100 ឲ្យវិញហៀ តិចតិចណាច្រើនច្រើនជាងនឹងទៀត អូយតែ100បានហើយ តតសងហៀហៀផុសរូបណា ចា ឲ្យច្បាស់លាស់មកហៀតិចណា ចា មួយថ្ងៃផង 2ថ្ងៃ ហ្នឹងហើយតើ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  ខ្ញុំទៅសិនណាហៀអរគុណ បាទ ច្រើន តើតង់ផុសរូបគេមកឡើយបងអូនត្រូវទុកចិត្តទេលោកអើយស្រីស្អាតហ៎តែទាពិបាកណាស់មិនស្រួលមិនស្រួលបបួឯងកាត់កងទៀតទៅហៅមើលប្រពន្ធសិនតាមបាយតាមទឹកផ្លោហើយនៅ អូយញ័រសាច់ហ៎ចាក់ហង7ចេញ65ហើយចាំមើលអញបានលុយអីសងហេទឿហ្នឹងខំចៃលុយហេទឿហ្នឹងដើម្បីមកសងស្នាងមានសងស្នាងណាឥឡូវលាលើដើមអាឆ្នោតក៏ចាញ់អាបៀក៏ចាញ់អូយអញទៅផ្លូវណាទៅនេះចាំមើលតិចទៀតតែគាត់មកទាលុយហ្នឹងមានលុយណាឲ្យគេទេបាយកញ្ចត់ទីបាយលែងឆ្ងាញ់ហើយអញ អែដល់ម៉ោងបាយអូន អូយអញនិយាយតន់ផុតពីមាត់ទេម៉ោងបាត់ អូនដល់ថ្ងៃសងលុយហៀនេះពជាមួយថ្ងៃហើយមួយថ្ងៃទៀតមួយថ្ងៃហើយមួយថ្ងៃទៀតមួយខែណាអូនឥឡូវគេសងឯថ្ងៃណាប្រកាសហ្នឹងហ៎ ការខ្ចីលុយហៀដូចស្រួលដល់ហើយទៅពេលមកទៀតដូចពិបាកដល់ហើយបើថាមិនមកទេហៀផុសចេញមកដល់ហ៎ និយាយតបែតបែចុយម៉ៃតែគេមានគេសងហ៎មិនឯងមកទៀតដល់ផ្ទះចឹងនៅតបែតបែនេះហ្នឹងចង់មិនលើដែរចង់មិនហ៎ អីអូនពេលឯងទៅទៅខ្ចីលុយហៀក្មេងតូចផងទៅពេលហៀមកមកមកទៀតលុយធ្វើដូចខ្លាចឹងអូនហៀអត់ឯងចង់លេងមួយហៀមែនហ៎ ចង់លេងមែនឥឡូវចង់ធ្វើអី យ៉ាអត់ឯងចង់លេងមួយហៀលេងបានតើអី ចង់ធ្វើអីឥឡូវចង់ធ្វើអីធ្វើមក កូនសំដីមមហ៎សងលុយហៀមកអត់និយាយច្រើនទេលឿនលឿនតិចមក តែគេមានគេសងហ៎ អីធ្វើបានអត់ឯងចង់លេងមែន ចង់លេងខ្ញុំចាំតែមើលខ្ញុំមិនដែរខ្លាចទេយល់ទេ យ៉ាចង់លេងធ្វើបានតើអត់អីទេចាំមើលតិចទៀតលេងបានហើយ តែចង់តែប៉ុណ្ណឹងណាប៉ុណ្ណឹង អីនិយាយលុយហ៎លេងបានតើ តប៉ែនោះតប៉ែអាបាយក៏បាយមិនឆ្ងាញ់អីក៏មិនឆ្ងាញ់ងុំម៉ៅហ្មងហ៎ ហេហេចង់លេងមួយហៀលេងមួយណាលេងបើតែលេងមួយហៀឲ្យស្បៃអូនហេអាចពាក់លុយគេមិនសងអាធ្វើចរិតធ្វើអីណាអត់លុយអត់អីហ្នឹងហេអាពេលតែខ្ចីលុយគេធ្វើដូចស្រួលម៉េចឥឡូវបិទរូបឲ្យខ្មាស់គេម្ដងចំណែកដើរបិទពេញភូមិហ្មងឲ្យម្នាក់ស្រីនឹងខ្មាស់គេចរិតដឹកស្អាតដល់តែពាក់លុយគេសងគេឆ្ងល់ដល់ហើយអញហ่ะ ហេអញធ្វើចឹងទៅអីបាត់រូបខ្ញុំពេញនឹងខ្ញុំខ្មាស់គេហ៎ អេអ្នកឯងមិនសងលុយខ្ញុំខ្ញុំមិនបិទរូបអញ្ចឹងមិនឯងចង់កេងបាញ់ញើសឈាមខ្ញុំមែន មាននឹងឯងនិយាយគ្នាសិនណាហៀ អត់ទេអត់មានរឿងអីនិយាយគ្នាមួយខ្ញុំទេសងលុយខ្ញុំមកបើសងលុយខ្ញុំខ្ញុំដករូបចេញវិញ តើឥឡូវពីរបីថ្ងៃទៀតខ្ញុំសងមែនតើហើយ អត់ទេអត់មានពីរថ្ងៃទៀតទេមួយថ្ងៃហើយមួយថ្ងៃទៀតមួយថ្ងៃមួយថ្ងៃទៀតហ្នឹងមួយខែជាងហើយលោក ពីរបីថ្ងៃហ្នឹងខ្ញុំច្បាស់ហើយទៅហៀ អត់មានច្បាស់មួយខ្ញុំទេអត់ទេតលុយដល់មុខមុខដៃខ្ញុំបានបានខ្ញុំជឿ តើឥឡូវស្បត់មួយខ្ញុំនេះ អេមានធូមានអីស្បត់ស្អីគេ ស្បត់មួយខ្ញុំទៅខ្ញុំខ្ញុំថាឲ្យគឺឲ្យហើយពីរបីថ្ងៃទៀត អត់ច្បាស់អត់ទេ បាត់អត់ធុកហ្មង អត់ជុះទេឥឡូវមិនមកខ្សែឡើងហ្នឹងមកយើងស្បត់ឡើងហ្នឹងមកអត់ច្បាស់ថាពីរថ្ងៃទៀតសងលុយខ្ញុំមិញអីណានៅផ្ទះអីណាបុកឆ្នាំងបុកចានជិតដៃជិតជើងនិយាយកាចដាក់ឯងទៅពេលម្ដងនេះទៅក្មេងតូចអីណាហីឥឡូវស្បត់ លោកតាលោកតាបើសិនជាពីរបីថ្ងៃទៀតខ្ញុំអត់សងលុយហៀទឿសងឲ្យលោកតាកាច់តើខ្ញុំ ហ្នឹងហើយលោកតាជួយធ្វើជាចាក់សីនៅម្នាក់នឹងមិនសងលុយទេកាច់ទេម្នាក់នឹងពិបាកទៅមិនដែរ មកគេប៉ុណ្ណឹងល្មមជឿឲ្យហៀ មកហើយតោះទៅផ្ទះអត់ទៅ ហើយបកกระดาษខ្ញុំចេញហងខ្ញុំទៅទេហើយ អើបកដែរអញអើយអញខ្លួនស្អាតបានទៅពាក់លុយ100 200មិនសងគេតគេដើរបិទរូបតាមភូមិតាមអីចឹងប៉ុណ្្នឹងខ្មាស់គេអ្នកតាជាសាក់សីហើយតែមិនសងកាច់កពិបាកងាប់ចង់លេងណាលេងមួយហៀ